ស្វាគមន៍មកកាន់សាលាជំនាញវិទ្យាករនឹងបកប្រែហើយអ្នកនរគ្នាគ្រាន់តែចុចពាក្យ Subscribe និងសញ្ញាកណ្ដឹងនោះអ្នកនរគ្នានឹងទទួលបានវីដេអូថ្មីជារៀងរាល់ថ្ងៃពីខ្ញុំតាក់ទងនឹងវិទ្យាករ Part of Speech វិទ្យាករ Writing Skill វិទ្យាករ TOEFL បកប្រែសំឡេងបកប្រែតលមាត់និងសន្ទនាទូទៅគ្រប់កម្រិតអូខេខ្ញុំបរៀនសន្ទនាកម្រិតដំបូងដល់អ្នកនរគ្នាតទៀតណា Unit 7មេរៀនទី7នេះជាចំណងជើង My Job ការងាររបស់ខ្ញុំបន្តខ្ញុំបរៀនពីលេខរៀងទី4ដល់ទី6ហើយសូមបញ្ជាក់ក្នុងសៀវភៅរបស់ខ្ញុំអត់មានលេខរៀងទេណាខ្ញុំដាក់នេះងាយស្រួលក្នុងការបរៀនទេនៅលើដាក់ជានេះណាហើយរៀងទី4 Do you make big money from it Do you make big money from it តើអ្នករកលុយបានច្រើនទេសញ្ញាព្រួញជាចម្លើយ Yes I do because I understand it well Yes I do because I understand it well បាទរកលុយបានច្រើនពីព្រោះខ្ញុំចេះភាសាអង់គ្លេសច្បាស់ If you don't understand English fluently if you don't understand English fluently you can never earn much money you can never earn much money ប្រសិនបើអ្នកមិនចេះភាសាអង់គ្លេសឲ្យបានស្ទាត់ជំនាញទេអ្នកមិនអាចរកលុយបានច្រើនឡើយសំណួរទី5 Are you willing to give up the student teaching employment in the future Are you willing to give up the student teaching employment in the future តើអ្នកមានបំណងបោះបង់ការងារបង្រៀនសិស្សចោលទេនៅថ្ងៃអនាគតសញ្ញាព្រួញជាចម្លើយ No I'm not No I'm not ទេអត់ទេ I will beef up my teachings and I shall let many persons recognize my teaching quality I will beef up my teachings and I shall let many persons recognize my teaching quality ខ្ញុំនឹងពង្រឹងការបង្រៀនរបស់ខ្ញុំបន្ថែមទៀតហើយខ្ញុំនឹងឲ្យមនុស្សជាច្រើនទទួលស្គាល់គុណភាពបង្រៀនរបស់ខ្ញុំសំណួរទី6 Is the teaching job a good one Is the teaching job a good one តើការងារបង្រៀនសិស្សជាការងារល្អឬសញ្ញាព្រួញជាចម្លើយ For me I see the teaching job is a good one I see the teaching job is a good one but I don't know for others but I don't know for others សម្រាប់ខ្ញុំយល់ថាការងារបរិញ្ញាបត្រជាការងារល្អប៉ុន្តែអ្នកដទៃយល់យ៉ាងណាខ្ញុំមិនដឹងទេអូខេអ្នកនរគ្នាចុងក្រោយនេះខ្ញុំជូនដំណឹងតាក់ទងទៅនឹងការលក់សៀវភៅខ្ញុំមានលក់សៀវភៅវិទ្យាករ Part of Speech វិទ្យាករ Writing Skill ហើយសៀវភៅបកប្រែសំឡេងបកប្រែតលមាត់សៀវភៅពាក្យបច្ចេកទេសសៀវភៅពាក្យកសែតសៀវភៅ formal word សៀវភៅ expression fixed expression ហើយនឹងសៀវភៅផ្សេងៗទៀតច្រើនណាស់ខ្ញុំរៀបរាប់អត់អស់ទេហើយសៀវភៅទាំងនោះសុទ្ធតែខ្ញុំចងក្រងពីអង់គ្លេសមកខ្មែររួចហើយបើអ្នកនរគ្នាចង់បានសៀវភៅណាមួយដូចជាសៀវភៅទំនាក់ទំនងថ្នាក់អន្តរជាតិអីហ្នឹងសន្ទនាហ្នឹងអ្នកនរគ្នាមានអាហ្នឹងតែមកក្បាលទៅងាយស្រួលធ្វើការអ្នកនរគ្នាហ្នឹងហើយចូលស្ថាប័នការងារងាយស្រួលណាស់ខេអ្នកនរគ្នាអាចតាក់ទងមកលេខ Telegram របស់ខ្ញុំ093 553 191អូខេបើប៉ុណ្្នឹងចាស់អ្នកនេះ